ខ្ញុំសួរម៉ាក់ក៏ម៉ាក់ไปឆ្លាវិញហើយថ្ងៃហ្នឹងកូនដូចជាអាគូគំនូសេរីគូគំនូសេរីគំនូសេរីកូនអឺកូនគូទឹកហើយមានកង្កែបទឹកធ្លាក់ហើយមានស្មៅហើយមានមនុស្សអាមត្រីហើយមានអឺសត្វកណ្ដូបនៅលើថ្ម មានទឹកជ្រូកមានស្លឹក2 3មានកង្កែបមួយមានស្មៅមានមនុស្សអាំងត្រីមានភ្លើងហើយកុំព្យូទ័រលោកគ្រូកុំព្យូទ័រមកវិញគាត់រៀនឲ្យកុំព្យូទ័រតែកុំប្រឡងឲ្យកុំព្យូទ័រនោះថ្ងៃហ្នឹងកូនរៀនអឺអឺភាសាខ្មែរភាសាខ្មែរ កូនរៀនកូនរៀនអាហ្នឹងដូចជាផ្អកកាដំរីនិងចាបដំរីនិងចាបហើយសេចក្តីជួនដំណឹងថ្ងៃមួយរីតានិងម្ដាយបានចូលរួម ទៅជុំនឹងឲ្យគេទៀតអញនិយាយទឹកជួយនិយាយម្លងមួយនឹង ជួយដំណឹងអំណាង ស្ដីជុំនឹងឲ្យគេទៀតអំណានឲ្យអីគេទៀត អំណាងឲ្យថ្ងៃមួយ មិនថាស្ដីជុំនឹងឲ្យនិយាយឲ្យគេទៀតនឹងសួរ បានឯងនិយាយរបស់ខ្ញុំមានរបស់ខ្ញុំមានតែអំណាងទេថ្ងៃមួយរីតានិងម្ដាយបានចូលរួមមេ បាទមកស្ដីអញនិយាយស្អីតាមនិយាយតាមស្ដីជុំនឹងមិនគេទៀតហ៎អញក៏ស្ដីស្ដីទៀតហ៎ក្នុងហ្នឹងបង អញចង់មើលនេះអូ មើលទាំងអស់គ្នាទៅឆែកមើលឆែក ស្ដីជុំនឹងណា នេះមើលសេចក្តីជូនដំណងនេះ មិនត្រូវអញនិយាយមួយ មិនត្រូវ តោះ ថ្ងៃមួយរីតានិងម្ដាយបានចូលរួមប្របានចូលរួមប្រជុំស្ដាប់មេភូមិប្រកាសដំណឹងនៅស្នាក់ការភូមិរដូវនេះមានបុណ្យទានច្រើនបងប្អូនតែងតែរៀបចំម្ហូបអាហារទៅវត្តប៉ុន្តែសូមប្រុងប្រយ័ត្នសាច់មាន់ទាដែលយកមកធ្វើម្ហូបត្រូវមួយកុំយកមាន់ទាមានជំងឺមកធ្វើម្ហូបពីរពេលធ្វើមាន់ទាត្រូវពាក់ម៉ាស់ការពារគីនិកសម្អាត3សម្អាតដៃនិងសម្ភារៈប្រើប្រាស់ជាមួយសាប៊ូឲ្យបានស្អាត4ចំអិនសាច់ដែលត្រូវចំអិនធ្វើម្ហូបឲ្យបានឆ្អិនល្អ ទៀត យើងទាំងអស់គ្នាធ្វើបែបនេះមិនឆ្លងជំងឺមិនឆ្លងឆ្លងជំងឺបាក់សីទេហឹមបាក់សីបាក់សីណា ចប់នៅ ចាប់ហើយហើយពីរម៉ែជុំអឺម៉ោងទី4ខ្ញុំខ្ញុំរំលឹកមេរៀនថ្ងៃអឺស្អែកស្អែកស្អែកថ្ងៃប្រឡងដោកពីចៃ អត់ហ្មងអត់អានស្អី អឺអានតាជឿនមក ខ្ញុំលឿង ជំរាបលាម៉ាក់ជំរាបលាបងប្អូនទាំងអស់គ្នា